សួស្តីអ្នកគ្នានៅក្នុងវីដេអូនេះយើងនឹងនិយាយតាក់ទងជាមួយនឹងការ config DNS server នៅក្នុង Linux ខ្ញុំប្រើ CentOS ចឹងដើម្បីយើង config DNS server នៅក្នុង Linux បានយើងត្រូវ install បានសិនដើម្បី install បានអ្នកគ្នាអាចប្រើ yum install បាន ចឹងបើសិនជាអ្នកគ្នាអត់ទាន់ install ទេអ្នកគ្នាអាចចុច install បានសិនបានតែដោយសារតែម្សិលមិញខ្ញុំបាន install បានហើយចឹងបន្ទាប់ពី install ហើយអ្នកគ្នាអាចធ្វើការ enable service ចឹងsystem control enable អានេះជា service របស់វាចឹងហើយយើងអាច start service អញ្ចឹងដើម្បីយើងទៅធ្វើការ config ទៅលើ DNS server នោះអ្នកគ្នាអាចចូលទៅកាន់file name.config ចឹង etc ចឹងអញ្ចឹងពេលចូលមកដំបូងបើសិនជាអានេះវាអត់ទាន់ comment ទេអ្នកគ្នាអាច comment វាចោលបានហើយសម្រាប់ allow query ខ្ញុំឲ្យវា allow ទាំងអស់ any ហើយមួយទៀតចូលមកកន្លែងបង្កើត0អញ្ចឹងអានេះជា forward 0សម្រាប់ DNS server របស់ខ្ញុំដែលខ្ញុំបានបង្កើតហើយគឺ firstdns.com អញ្ចឹង type យើងដាក់ជា master ហើយអានេះជា file ហើយនេះជា file path location ដែលយើងត្រូវធ្វើការ config ទៀតអញ្ចឹងសម្រាប់ forward 0ខ្ញុំដាក់fwd គឺ forward dns firstdns.com.tb ហើយសម្រាប់ allow update គឺ none ហើយសម្រាប់0មួយនេះគឺជា reverse 0អញ្ចឹង reverse 0យើងប្រើ addr APA នេះហើយសម្រាប់អានេះគឺជា IP បញ្ជារបស់ខ្ញុំដូចម៉ាស៊ីនរបស់ខ្ញុំ IP 192.168.1 ចឹងខ្ញុំដាក់បញ្ជាមកវិញហើយយើងដាក់តា3ខ្ទង់ខាងមុខឯង type ដូចគ្នាដូចនឹង forward 0ដែរគឺ master ហើយអានេះ file reverse 0 allow update ណានដូចគ្នាអញ្ចឹងខ្ញុំចូលទៅកាន់ file នេះចឹងសម្រាប់ file ហ្នឹងពេលយើងចូលមកដំបូងគឺអត់មានអីទេចឹងអានេះយើងអាចអ្នកគ្នាអាចដាក់តាមខ្ញុំ$tdl ចឹងហើយអានេះគឺឈ្មោះDNS domain ឈ្មោះ domain របស់យើងចឹងអាហ្នឹងដោយសារតាខ្ញុំបាន config វាឲ្យអស់ហើយចឹងសម្រាប់ដូចអា www នេះគឺសម្រាប់web domain សម្រាប់web អ្នកគ្នាអាចតេស្តបានដោយប្រើ ns lookup ហើយឈ្មោះ domain firstdns.com អញ្ចឹងនេះserver របស់ខ្ញុំគឺ 192.168.1 ហើយអានេះគឺជាឈ្មោះ domain ហើយនឹង IP address របស់វាមួយទៀតខ្ញុំនឹងបង្ហាញពីការ config reverse 0របស់ DNS វាចូលទៅវា
ចឹងអានេះជា configuration នៅក្នុង reverse zone ដូចវាដូចតា forward zone ដែរវាខុសគ្នាតាកន្លែងនេះបន្តិចដែលនេះលេខ1នេះគឺជាកតុយ IP address របស់ខ្ញុំដែលខ្ញុំប្រាប់ថាម៉ាស៊ីនរបស់ខ្ញុំIP address 192.168.168.1 ចឹងអាលេខ1នេះកតុយ IP address របស់ខ្ញុំចឹងតែក៏ដូចគ្នាដែរគ្រាន់តែ forward zone យើងតែ NS lookup ហើយដាក់ឈ្មោះ domain name ជាអក្សរសម្រាប់reverse zone វិញយើងដាក់ IP address វិញចឹង 192.168ចឹងវាចេញមកអានេះជា reverse zone របស់វាហើយអានេះជា name DNS server របស់ខ្ញុំដើម្បីតេស្ត DNS server ដើរក៏អត់អ្នកគ្នាអាចតេស្តcommand មួយនេះក៏បានដែរ first ចឹងបើសិនជាDNS របស់យើងដើរគឺអាកន្លែង status នេះវាចេញ no error ហើយសម្រាប់ការតេស្ត DNS នៅក្នុង Windows យើងគ្រាន់តែចូលទៅ control panel មកកន្លែង network and internet network and sharing centers change adapter setting ហើយវាចូលមកកន្លែង Wi-Fi កន្លែងDNS នេះយើង power use the following DNS server address ហើយយើងដាក់ IP address របស់ DNS server របស់យើងមកវាដែរហើយចឹងសម្រាប់ការ config DNS server នៅក្នុង Linux មានតែប៉ុណ្្នឹងឯងអរគុណអ្នកគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះ